អញ្ចឹងយើងឈានចូលមកដល់រាត្រីបច្ចុប្បន្នសម័យទៀបលឺនេះជាថ្ងៃទី3ហើយនៃការបប្រតិបត្តិសមថៈនិងវិបស្សនាដែលយើងបានចូលវគ្គសិក្សាមកអញ្ចឹងយើងនៅសល់ពេលវេលាតែ4ថ្ងៃទៀតទេយើងនឹងបញ្ចប់ហើយណានៅសល់ពេលវេលាតែ4ថ្ងៃទៀតអញ្ចឹងហើយត្រូវខំយកចិត្តទុកដាក់ខំប្រឹងព្យាយាមប្រតិបត្តិឲ្យបានច្រើនកាលណាយើងសង្រួមច្រើនចងចិត្តបានច្រើនចិត្តរបស់យើងស្ងប់ច្រើនកាលណាដែលចិត្តស្ងប់ហើយយើងអាចរក្សាបានសមាធិក៏ងាយនឹងកើតឡើងអញ្ចឹងយើងថ្ងៃនេះពីកើតខែអាសាឍឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី6កក្កដាគ្រិស្តសករាជ2016អញ្ចឹងពេលវេលាវិលជុំនៃការប្រតិបត្តិរបស់យើងមិនថាពេលព្រឹកថ្ងៃល្ងាចយប់ឬក៏ទៀបភ្លឺដែលយើងចម្រើនទេអ្វីដែលយើងព្យាយាមអ្វីដែលយើងធ្វើនេះវាជាការក្រៀកចិត្តទូលមានចិត្តរបស់យើងកំចាត់បង់នៅភាពខ្ជិលច្អូសដោយសេចក្តីព្យាយាមកំចាត់បង់នៅភាពច្អូសកាយច្អូសចិត្តដោយកិរិយារលឹកជាប្រោសប្រដីមានកិរិយាខន្តីទោះបីពិបាកក្តីនឿយក្តីស្រេកក្តីឃ្លានក្តីក៏ការព្យាយាមក្នុងកិច្ចបប្រតិបត្តិយើងនៅតែព្យាយាមជាតរាបអញ្ចឹងលើកណែនឡើងកាលណាធ្វើនៅឧទ្ធានសញ្ញាកំណត់សម្គាល់នៅកម្មដ្ឋានជាមកជាទីតាំងនៃអារម្មណ៍ថាអាត្មាអញនឹងចម្រើននៅខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលប៉ណ្ណេះម៉ោងប៉ណ្ណេះពេលអ្នកកំណត់ខ្លួនឯងការចម្រើននឹងត្រូវរៀនដាក់កំហិតដាក់ចិត្តខ្លួនឯងតែផ្នែកនេះអាត្មាអញចម្រើន1ម៉ោងឬក៏1ម៉ោង30នាទីឬមកផ្នែកនេះអាត្មាអញនឹងមិនរុះរើផ្នែកនឹងចម្រើនតាំងពីលើករហូតដល់ដាក់ដល់ម៉ោងទើបឈប់បើមិនដល់ម៉ោងទេអាត្មាអញមិនដាក់មិនលាផ្នែកទេទោះបីចុកចាប់ទោះបីតឹងណែនយ៉ាងណាក៏ដោយទុក្ខវេទនាគ្រប់សង្កត់យ៉ាងណាក៏ដោយនេះត្រូវចេះធ្វើឧទ្ធានសញ្ញាធ្វើការតាំងទុកក្នុងចិត្តឲ្យមាំឡើងបើយើងមិនមាននៅការពំនឹងជួយជំរុញនៅសតិស្មារតីរបស់យើងនឹងឲ្យខ្លាំងទេគឺភាពនៃមុតសច្ចៈភាពភ្លេចស្មារតីឬក៏កោសច្ចៈភាពខ្ជិលច្អូសនោះវាចូលមកក្នុងសន្តានចិត្តរបស់យើងហើយពេលវេលានៃម៉ោងពេលដែលយើងបានងើបម៉ោង 3:30 នាទីពេលព្រឹកនេះជាទូទៅយើងមិនទម្លាប់វាអាចនឹងងោកងុយអាចនឹងខ្ជិលច្អូសអាចនឹងធុញទ្រាន់ប៉ុន្តែបើយើងមានការព្យាយាមកែទម្លាប់ទាំងអស់ហ្នឹងទៅយូរយូរទៅវាទៅជាធម្មតាហើយធ្វើឲ្យកាយរបស់យើងចិត្តរបស់យើងទៅជាស្រាលតែជាកាយសំគួរដល់កិច្ចបប្រតិបត្តិធម៌រហ័សរហួនជាអ្នកមិនប្រហែសមិនប្រមាទមិនវង្វេងតែការដេក
បើយើងពោលទៅដោយដំណេកព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអត់ចេះឆ្អែតទេការដេកបុគ្គលម្នាក់ម្នាក់ដេកតាំងពីក្នុងផ្ទៃរហូតចេញចាក់ផ្ទៃនៃម្ដាយឪពុកដែលពីតូចមកម្ដាយឪពុកថែរហូតដល់ធំដឹងក្ដីឃើញថាដេកដេករហូតមកទល់ពេញវ័យមានគ្រួសារមានកូនមានចៅក៏នៅតែដេកដេកហើយមិនដែលឃើញថាឆ្អែតផងណាអត់ចេះឃើញថាឆ្អែតទេគឺមានតែល្ងុយហើយបើកាលណាកាន់តែដេកច្រើនទៅទៀតទៅកាន់តែល្ងុយកាន់តែខ្លាំងទៅទៀតទៅអញ្ចឹងបានអ្នកបប្រតិបត្តិធម៌គេធ្វើការវឹកហាត់ចិត្តនឹងដើម្បីឲ្យចិត្តនឹងទន់ចិត្តនឹងស្រាលចិត្តនឹងនឹងចិត្តនឹងរហ័សចិត្តនឹងមាននូវសតិស្មារតីល្អគេទូទៅ24ម៉ោងមួយយប់មួយថ្ងៃគេសម្រាកឬក៏សឹងត្រឹមតែ5ម៉ោងហ្នឹងគឺគ្រប់គ្រាន់ហើយណាមិនលើសពីប៉ុណ្្នឹងទេហើយសួរថាចុះតែ5ម៉ោងហ្នឹងມັນឈឺມັນធ្វើຕົកហើយថាអត់ទេគឺមានតែសុខភាពល្អទាំងផ្លូវកាយទាំងផ្លូវចិត្តមានភាពរហ័សរហួនល្អប៉ុន្តែកាលណាពេលខ្លះយើងតម្រន់ទៅអាអកុសលហ្នឹងវាចេះតែជ្រៀតចិត្តរបស់យើងទៅសំបីតែព្រះសម្មាសម្ពុទ្ធព្រះអង្គស្ទុំបើគិតទៅបានត្រឹមតែ2ទៅ3ម៉ោងក្នុង24ម៉ោងមួយយប់មួយថ្ងៃព្រោះវេលាពេលព្រឹកព្រះអង្គគោចរបណ្ឌិបាតរួចរាល់ហើយព្រះអង្គធ្វើការសំដែងពធប្រោះបរិស័ទក្រោយពីសំដែងពធប្រោះបរិស័ទទៅព្រះអង្គបំពេញកិច្ចឲ្យអាវាតដល់ភិក្ខុសាមណេរឲ្យអាវាតភិក្ខុសាមណេរហើយព្រះអង្គផ្ទុំហើយរាត្រីកណ្ដាលអាធ្រាត្រព្រះអង្គភ្ញាក់ឡើងវិញភ្ញាក់ឡើងដើម្បីអីដោះប្រស្នាទេវតាដែលចុះចាកពីឋានទីតីមកចូលមកកល់ព្រះសម្មាសម្ពុទ្ធសាកសួរពីធម៌ផ្សេងផ្សេងដើម្បីឲ្យព្រះអង្គដោះស្រាយក៏ដូចជាអរតនីព្រះអង្គសម្ដែងធម៌ដើម្បីបានជាការរំលឹកដាស់តឿនផ្ដល់អាវាតប្រោះដល់ពពួកទេវបុត្រទេវធីតាទាំងឡាយចប់កិច្ចជាមួយទេវតាល្មមទៀបនឹងអរុណរះព្រះអង្គក៏លុបពភៈខ្ពលប្រអស់រួចរាល់កាលណាព្រះអង្គមើលនិស្ស័យសត្វណាប្រមាលមើលនិស្ស័យសត្វថាសត្វណាក៏បីដល់ការត្រាស់ដឹងដល់ការសម្រេចធម៌ខ្លះសត្វណាយណាយណាសំគួរដល់ព្រះអង្គប្រោះឬក៏អរិយសាវកទាំងឡាយត្រូវប្រោះមើលសពគ្រប់ហើយព្រលឹមឡើងថ្ងៃរះច្បាស់ព្រះសូរិយារះឡើងចែងចាំងបំភ្លឺលោកីព្រះចិនស្រីព្រះអង្គកកោចោបនិបាតតាមទិសដៅនៃការប្រសັດរបស់ព្រះអង្គអញ្ចឹងយើងឃើញថាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកនឿយព្រះអង្គលោកមានការព្យាយាមព្រះអង្គលោកមាននៅកិច្ចទាំងឡាយដ៏ច្រើនចោះយើងអត់មានអីច្រើនផងព្រលឹមរៀនថ្ងៃរៀនអត់មានទៅពិបាកធ្វើកិច្ចអេលិចកិច្ចឯកោតឯណាទេដល់ម៉ោងចង្ហាន់ហើយសម្រាប
សម្រាកហើយចូលរៀនចូលរៀនហើយដល់ម៉ោងសម្រាកនេះអត់មានអីទេអញ្ចឹងវាមានថាការព្យាយាមរបស់យើងសំខាន់នឹងគឺការព្យាយាមការតាំងចិត្តខ្លួនយើងម្នាក់នឹងឯងដែលត្រូវព្យាយាមចម្រើនព្យាយាមរលឹកកម្មដ្ឋានដែលគ្រូបានដាក់ឲ្យវិន័យដែលគ្រូឲ្យរក្សាគឺព្យាយាមរក្សាឲ្យបានទៅវានឹងកើតដែរការគោរពនៅក្នុងកិច្ចសិក្សាការគោរពអាវាទគ្រូគឺជាកិច្ចមួយដ៏សំខាន់ណាស់ក្នុងការបដិបត្តិព្រោះយើងសិក្សាបដិបត្តិគឺយើងពឹងផ្អែកទៅលើគ្រូអាចារ្យព្រោះយើងដាក់និស្ស័យជ្រកកោនដាក់អត្ថភាពឲ្យគ្រូណែនាំនេះគឺមានគ្រូជាទីពឹងអញ្ចឹងបើអ្វីដែលគ្រូប្រាប់គ្រូបញ្យលគ្រូណែនាំយើងព្យាយាមធ្វើតាមអ្វីដែលគ្រូណែនាំធ្វើទៅមិនចេះខុសទេណាមិនចេះខុសទេគឺនឹងកើតនៅគុណធម៌នឹងកើតនៅសេចក្តីចម្រើនណាស់ហើយបើគ្រូប្រាប់ទៅឲ្យលិចយើងទៅជើងប្រាប់ទៅជើងយើងទៅត្បូងប្រាប់ឲ្យកើតយើងទៅឲ្យលិចនោះចប់ហើយអានឹងរោធមឃើញទេណារោធអត់ឃើញអញ្ចឹងព្យាយាមយកចិត្តទុកដាក់ទី1យកចិត្តទុកដាក់ស្ដាប់ទី2គឺព្យាយាមគោរពប្រតិបត្តិតាមអ្វីដែលគ្រូណែនាំអ្វីដែលគ្រូបញ្យលទី3គឺកិរិយារលឹកនៅកម្មដ្ឋានដែលខ្លួនកំពុងតែចម្រើននឹងគឺគ្រប់ពេលរយៈបត់ដេកដាឈរអង្គុយចងចិត្តរសាចិត្តគ្រប់ពេលគ្រប់វេលាទើបចិត្តនឹងវាស្ងប់ទើបចិត្តនឹងវានឹងបានវាមិនមែនសក់សក់វានឹងខ្លួនវាទេចិត្តនឹងនោះគឺវាកើតចេញពីការវឹកហាត់ពីការព្យាយាមរបស់យើងម្នាក់ម្នាក់ហើយចិត្តនេះជាធម្មជាតិដ៏កម្រនឹងទូលមាននឹងគ្រប់គ្រងអញ្ចឹងយើងត្រូវការពេលវេលារបស់យើងព្យាយាមរឿយរឿយទៅយូរទៅចិត្តគំនិតនឹងវានឹងស្ងប់វានឹងនឹងឯងវាសំខាន់ត្រង់ថាយើងមិនបណ្ដោយចិត្តនឹងតែកាលណាយើងបណ្ដោយទៅវាចេះទៅទៅហើយបើយើងចេះរវាំងចេះមើលចេះពិនិត្យមើលទឹកចិត្តរបស់យើងគ្រប់គ្នានោះគឺយើងនឹងឃើញហើយចិត្តណាខ្លះជាចិត្តបន់ចិត្តណាខ្លះជាចិត្តបាបពេលខ្លះអង្គុយចិត្តងោកងុយពេលខ្លះអង្គុយចិត្តរែងងាយណាពេលខ្លះអង្គុយក៏ចិត្តត្រេកអរពេលខ្លះអង្គុយក៏ចិត្តតោមនោះចង្អៀតចង្អល់ថ្នាំងថ្នាក់បតិខៈជួនកាលក៏ចិត្តសន្ទឹះសង្ស័យជួនកាលចិត្តនោះក៏វាកើតនៅសេចក្តីកាខាយអញ្ចឹងឃើញថាចិត្តនេះវាគ្រប់បែបយ៉ាងដែលឃើញក្នុងការបដិបត្តិអញ្ចឹងអ្វីដែលយើងពិនិត្យឃើញថាវាមិនត្រូវក្នុងអារម្មណ៍នៃកម្មដ្ឋានដែលយើងយកមកជាទីតាំងចម្រើនទេយើងលះចោលទាំងអស់មិនថារឿងអ្វីគិតអ្វីទេយើងត្រូវលះចោលគិតត្រឹមតែអាណាបានសតិដែលខ្លួនកំពុងតែចម្រើនយកមកជាអារម្មណ៍នឹងព្យាយាមរលឹកខ្យល់ដង្ហើមចេញវែងចូលវែងឬក៏ចេញខ្លីចូលខ្លីតាមសភាវៈធម៌ដែលកើតហើយពេលដែលអង្គុយនឹងក៏មិនមែនអង្គុយទៅដកចេញចូលនឹងមិនឈប់ដែរយើងគ្រាន់តែសម្រួលខ្យល់ដកដង្ហើមចេញវែងចូលវែងនឹង10 20ដង្ហើមឬក៏30ដង្ហើមទៅយើងប្រឡែងខ្យល់នឹងឲ្យវាសម្ចរឡើងចុះខ្លួនវាយើងគ្រាន់តែបញ្ជូនចិត្តឲ្យត្រាច់រង្គត់ទៅតោងជាមួយខ្យល់នឹងឡើងនឹងចុះនឹងកុំឲ្យដាច់ពេលណាចង្វាក់នៃខ្យល់ចេញដឹងខ្យល់ចេញចង្វាក់នៃខ្យល់ចូលដឹងខ្យល់ចូលមកវិញកុំឲ្យរលត់សតិ
ចោលនឹងវាកើតយ៉ាងណាក៏កើតទៅរលត់យ៉ាងណាក៏រលត់ទៅតាមសភាវៈដែលកើតខ្លួនវារលត់ខ្លួនវាมันចាំបាច់ទៅបង្កប់បញ្ជាมันចាំបាច់ទៅបង្ខំទៅទប់ទៅប្រឹងអីទេប្រឡែងវាទៅឲ្យវាកើតតាមដំណើរធម្មតាទៅហើយបើលោកយាយលោកយាយណាដែលបានខ្យល់ស្ងប់ខ្យល់រលត់ហើយព្យាយាមសម្លឹងមើលខ្យល់ល្ហើយល្ហើយក្នុងកាយខ្យល់កើតខ្យល់រលត់ហ្នឹងឲ្យច្រើនទៅណាសម្លឹងមើលខ្យល់ល្ហើយល្ហើយកើតរលត់បើសម្លឹងខ្យល់ល្ហើយក្នុងទ្រូងក្នុងពោះមិនឃើញទេចាប់សម្លឹងមើលខ្យល់ល្ហើយល្ហើយនៅក្តោងច្រមុះមកណាគឺនឹងឃើញការកើតការរលត់ចាប់ព្យាយាមសម្លឹងមើលខ្យល់កើតខ្យល់រលត់តិចតិចហ្នឹងដើម្បីអីគឺដើម្បីវឹកហាត់វគ្គសីឲ្យវាស្ទាត់ឲ្យវាធ្នឹកឲ្យវាមានភាពពំនឹងកើតឡើងព្រោះកាលណាដែលយើងចម្រើនសមាធិដំបូងឡើយវាមិនទាន់បានអបណានោះទេម្នាក់ម្នាក់នោះខ្លះបានត្រឹមខនិកសមាធិខ្លះបានត្រឹមឧបចារសមាធិអញ្ចឹងហើយដើម្បីឈានចូលទៅកាន់អបណាគឺត្រូវការចម្រើនអាណាបាណសតិហ្នឹងជាអនុឡោមបដិឡោមនឹងសាចុះសាឡើងចម្រើនហើយចម្រើនទៀតចម្រើនហើយចម្រើនទៀតដើម្បីវឹកហាត់សតិហ្នឹងឲ្យវាចាស់ខ្លាឲ្យវារឹងមាំឡើងដើម្បីធ្វើនៅវគ្គសីឲ្យវាស្ទាត់ជំនាញឡើងដើម្បីញ៉ាំងអបនាចិត្តហ្នឹងឲ្យកើតឡើងអញ្ចឹងហើយបានឲ្យចម្រើនរលឹកហើយរលឹកទៀតចម្រើនហើយចម្រើនទៀតតាមហើយតាមទៀតចំពោះខ្យល់ដង្ហើមហ្នឹងគឺជាការវឹកហាត់វគ្គសីដើម្បីធ្វើឲ្យថ្នាក់ដើម្បីញ៉ាំងអបណាចិត្តនោះឲ្យកើតឡើងដើម្បីឲ្យតាំងសុខនៅក្នុងបឋមឈានណាព្រោះម្នាក់ម្នាក់ហ្នឹងគឺនៅទុនណានៅត្រឹមឧបចារៈហ្នឹងអញ្ចឹងហើយដើម្បីហួសពីឧបចារៈទៅកាន់អបណាមានតែការវឹកហាត់រឿយរឿយនៅអាណាបានសតិហ្នឹងដើម្បីធ្វើវគ្គសីឲ្យស្ទាត់កាលណាស្ទាត់ក្នុងវគ្គសីអបណាឈានកើតឡើងកាលណាអបណាឈានកាត់ឡើងរឹងមាំល្អហើយចិត្តនឹងវលែងក្លែងខ្លួនវលែងញាប់ញ័រហើយចិត្តរបស់យើងវាមិនទាន់ដល់នឹងទេអញ្ចឹងឲ្យបានឲ្យខំជាយាមមែនអូដល់អង្គុយធ្វើស្អីនៅតែចេញនៅតែចូលដដែលមែនទេកុំប្រមាថអញ្ចឹងណាតែយល់អញ្ចឯងអត់ត្រូវទេដូចមិនឃើញទៅឯណាទៀតសោះនៅតែឲ្យតែចេញចូលកើតរលត់កើតដល់ស្អីហ្នឹងប្រយ័ត្នយល់ខុសហ៎ឲ្យធ្វើនឹងគឺគ្រូសិតតែមានទឹះដៅសិតតែមានកម្មវិធីត្រឹមត្រូវមិនមែនចេះតែឲ្យធ្វើឲ្យចម្រើនតាមទំនើងចិត្តរបស់យើងទេនេះរៀនមានម៉ោងមានពេលក៏មានការសិក្សាលំដាប់នៃគណៈចិត្តត្រូវចូលទៅកាន់អារម្មណ៍យ៉ាងណារយៈណាសិតតែមានបែបផែនទាំងអស់មិនមែនដូចយើងមិនយល់មិនដឹងហើយប្រឹងតែធ្វើតាមអំពើចិត្តនោះទេដូចបានជម្រាបជូនអញ្ចឹងបើចង់បានធម៌ចង់កើតធម៌ចង់បានសភាវៈធម៌ពិតព្យាយាមស្ដាប់ឱវាទគ្រូណាព្យាយាមធ្វើតាមអ្វីដែលគ្រូប្រាប់ទៅកុំបាច់នៅគិតនៅខ្វល់នៅសង្ស័យច្រើនដឹងថាគ្រូប្រាប់ទៅណាយើងទៅនឹងទៅមិនចេះខុសទេដឹងថាគ្រូមិននាំយើងឲ្យខុសទៅបានហើយហើយគ្រូក៏ចេះពិនិត្យចេះមើលថាសមគួរដល់ធម៌ណាតែយើងចម្រើនទៅធម៌បានត្រឹមប៉ុណ្ណាត្រូវបន្ថែមយ៉ាងណាទៀតគ្រូក៏ចេះគិតក៏ចេះមើលណាស់យើងជាសិស្សយើងមិនយល់មិនដឹងយើងប្រឹងតែស្ដាប់ទៅគេហៅថាកុំឲ្យតែចេះមានអ្នកឬក៏ធ្វើអ្វីតាមអំពើចិត្តរបស់ខ្លួន
គ្រូឲ្យឆ្វេងឆ្វេងអត់ឆ្វេងគ្រូឲ្យទៅកើតមិនកើតតាមគ្រូទេទៅបិច្រាស់ទឹះទៅលិចទៅវិញអាហ្នឹងអត់ល្អទេរោធមឃើញរោធមកើតទេអញ្ចឹងបណ្ដាអត្តភាពហ្នឹងគឺដាក់ឲ្យអស់ឲ្យទុនហើយព្យាយាមស្ដាប់នៅអាវាតព្យាយាមធ្វើតាមគ្រូណែនាំវាប្រៀបដូចជាយើងដាក់អត្តភាពសំនិស្ស័យដូចជាលាងទឹកអាងទឹកពាងឲ្យស្អាតដើម្បីបញ្ចូលទឹកថ្មីមកអញ្ចឹងណាអញ្ចឹងទម្លាប់ខ្លួនឯងវាមិនល្អវាមិនប្រសើរទម្លាប់តាមភូមិស្រុកនិគមរៀងរៀងខ្លួនយ៉ាងណាយ៉ាងណាចរិតខ្លួនឯងយ៉ាងណាយ៉ាងណាក៏យ៉ាងនោះប៉ុន្តែអ្វីដែលយើងមកសិក្សាយើងលាងជម្រះចោលទាំងអស់ទទួលយកនៅអ្វីដែលថ្មីពីសំណាក់គ្រូណែនាំបញ្ញុលអ្វីផ្សេងផ្សេងយើងលះបង់ចោលទាំងអស់អានេះហើយជាអ្វីដែលយើងគប្បីគិតអញ្ចឹងយើងព្យាយាមបដិបត្តិរៀងរៀងខ្លួនហើយចិត្តភ្លឺនេះអង្គុយត្រជាក់ស្រួលស្ងប់ស្ងាត់ល្អមិនសូវមានសំឡេងពីទឹះដតីមករំខានហើយមួយទៀតត្រជាក់ស្រួលមិនសូវឲ្យយើងចុកចាប់វេទនាទេប៉ុន្តែការធွားក៏ស្រួលក៏ពិតមែនប៉ុន្តែបើយើងរលត់សតិងោកងុយក៏ស្រួលដែរអញ្ចឹងប្រយ័ត្នសតិនឹងឲ្យមែនតែនងើបឲ្យត្រង់ឡើងមុខងើបឲ្យស្មើឡើងកំអោនណែកំអោនជ្រុលពេកហើយបញ្ជូនចិត្តឲ្យសំចរឡើងចុះជាមួយខ្យល់ដង្ហើមចេញនឹងចូលនឹងឲ្យជាប់ទៅវានឹងស្វាងឲ្យมันល្ងុយឯងប៉ុន្តែបដោយចិត្តទៅចិត្តនឹងងោកងុយតុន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 ទៅពេលខ្លះលក់មិនដឹងខ្លួនអញ្ចឹងប្រយ័ត្នតែមែនតែនអញ្ចឹងព្យាយាមប្រតិបត្តិទាំងអស់គ្នាទៅនេះគ្រាន់តែជួយបញ្ញាស្មារតីបញ្ញាបន្ថែមក្រែងលើផ្លិចស្ិច្ចរបស់ខ្លួនឯងក្នុងការបដិបត្តិអញ្ចឹងយើងស្ងប់ស្ងាត់ទាំងអស់គ្នាដល់ម៉ោងដល់ពេលវេលាអនុមោទនាអំពីគ្រូចាំយើងដាក់ឥឡូវយើងព្យាយាមបដិបត្តិដោយស្ងប់ស្ងាត់ទាំងអស់គ្នា